Hello អ្នកទាំងអស់គ្នាចានៅក្នុងថ្ងៃនេះចាមុនចូលគេងនិយាយរឿងទីនមុនចូលគេងអ្នកទាំងអស់គ្នាស្ដាប់មួយសិនខ្ញុំខ្ញុំសួរមួយសិនតើអ្នកទាំងអស់គ្នារាល់ថ្ងៃនេះមានអារម្មណ៍ថាខ្លួនឯងមានក្តីសុខនៅហើយគិតថាចង់ស្វែងរកក្តីសុខអត់ចឹងនៅក្នុងថ្ងៃនេះចាសម្រាប់អ្នកដែលកំពុងតែមានក្តីសុខហើយសម្រាប់អ្នកដែលកំពុងដឹងក្តីសុខរបស់ខ្លួននៅទីណានៅក្នុងថ្ងៃនេះក៏ជូនចារឿងទីនមួយចាដែលមានចំណងជើងថាអត់កំបាំងនៃក្តីសុខនៅក្នុងភូមិដាច់ស្រយាលមួយមានបុរសចំណាស់ម្នាក់រស់នៅជាមួយនឹងកូនជំទង់របស់គាត់ហើយកូនជំទង់របស់គាត់នឹងអាយុ18ឆ្នាំហើយកូនជំទង់របស់គាត់នឹងតែងតែជាមនុស្សដែលថាគ្មានក្មៃធ្វើការងារហើយកូនជំទង់របស់គាត់នឹងគឺជាមនុស្សដែលថាចង់ចេះចង់ដឹងចង់ឮគ្រប់រឿងនៅក្រៅនៅពិភពខាងក្រៅអញ្ចឹងគាត់ក៏ថ្ងៃមួយគាត់ក៏សុំប៉ាគាត់ថាប៉ាប៉ាខ្ញុំចង់ទៅហកសេចក្តីសុខចង់ទៅរកសេចក្តីសុខហើយចៃដន្យអីនៅក្នុងថ្ងៃមួយគាត់បានលឺអ្នកភូមិនៅគាត់ហ្នឹងអ្នកភូមិគាត់ហ្នឹងក៏បាននិយាយថាអញ្ចឹងនៅក្នុងចុងភូមិនៅលើភ្នំមួយមានបុរសម្នាក់មានលុយច្រើនមែនទែនហើយមានសេចក្តីសុខខ្លាំងមែនទែនអញ្ចឹងបើណាគេចង់មានសេចក្តីសុខហើយចង់ដឹងថាអត់កំបាំងនៃសេចក្តីសុខគឺជាអ្វីទៅរកបុរសហ្នឹងទៅអញ្ចឹងនៅក្នុងថ្ងៃមួយបុរសហ្នឹងក៏សុំឪពុករបស់ខ្លួនហ្នឹងចេញធ្វើដំណើរទៅរកបុរសដែលឆ្លាតជាងគេហើយបុរសដែលមានក្តីសុខច្រើនជាងគេនៅលើលោកនោះទៅគាត់ក៏ដើរឆ្លងកាត់ព្រៃច្រើនមែនទែនឆ្លងទាំងយប់ឆ្លងទាំងថ្ងៃហើយស្រាប់តែគាត់ឃើញភ្នំមួយគាត់ក៏បានឡើងភ្នំនឹងចាយ៉ាងខិតខំព្យាយាមរហូតដល់កំពូលភ្នំគាត់ក៏បានឃើញភូមិគ្រឹះមួយស្អាតមែនទែនដូចជាវាមានអញ្ចឹងហើយភូមិគ្រឹះនោះនៅខាងក្នុងមានគេហៅថាធំទូលាយមានសាលហើយមានគេ live band មាន orchestra មានមហោរមាន buffet សុទ្ធតែសាច់ឆ្ងាញ់ឆ្ងាញ់ហ្មងអញ្ចឹងទៅគាត់ក៏ចូលទៅដល់គាត់ឃើញបុរសនោះបុរសដែលឆ្លាតជាងគេបំផុតលើលោកនោះគាត់ក៏ទៅដល់អង្គុយហើយមិនមែនមានតែគាត់ហើយនឹងបុរសនោះទេនៅជុំវិញហ្នឹងមានសឹងតែមនុស្សដែលគាត់មកពីទីឆ្ងាយឆ្ងាយគាត់មកស៊ូពីអាត់កំបាំងនៃសេចក្តីសុខពីបុរសដែលឆ្លាតម្នាក់នោះហើយអញ្ចឹងទៅបុរសដែលឆ្លាតម្នាក់នោះក៏គួយឆ្លាំសំទោសឆ្លាំឆ្លាប់ចាំឆ្លើយចាំឆ្លើយសំណួររបស់គេម្នាក់មួយម្នាក់មួយម្នាក់មួយហើយបុរសជំទង់របស់យើងត្រូវចាំរហូតដល់ទៅ2ម៉ោងហើយណោះបានស្ដាប់ចម្លើយរបស់គាត់អញ្ចឹងសំណួរដែលយើងដឹងហើយថាតើអ្វីទៅគឺជាអាត់កំបាំងនៃសេចក្តីសុខអញ្ចឹងហើយបុរសដែលឆ្លាតនឹងនិយាយថាអូខេខ្ញុំមានស្លាប់ព្រាដែកមួយហើយខ្ញុំនឹងបន្តប្រេងឆានៅលើស្លាប់ព្រានោះ2ទៅ3ដំណក់ហើយឯងដឹងអត់ថាផ្ទះរបស់ខ្ញុំណាដូចជាវិមានអញ្ចឹងនៅខាងលើមានក្បាច់រចនាស្អាតមែនតែនហើយធំហើយសិតទៅជាសិល្បៈបុរាណបុរាណទាំងអស់ហើយអ្វីដែលសំខាន់ណានៅខាងឆ្វេងដៃផ្ទះរបស់ខ្ញុំតែនៅខាងលើមានសួនផ្កាមួយដ៏ស្រស់ស្អាតមានផ្កា100មុខនៅក្នុងនឹងធានាថាឯងអាចបានឃើញនៅទីណាហើយធានាថាឯងប្រកបថាស្អាតជាងគេនៅលើលោកតែម្ដងអញ្ចឹងកុំភ្លេចណាទៅមើលទៅហើយទស្សនាអស់ចិត្តអស់ថ្លើមហើយកុំភ្លេចមើលថែប្រេងឆានៅលើស្លាប់ព្រានឹងផងអូខេបរោះនោះក៏ដែរចឹងទៅនៅពេលដែរបរោះបដែលឆ្លាតបីនោះនិយាយថាឲ្យមើលថែប្រេងឆានៅលើស្លាប់ព្រានឹងបុរសជំទង់របស់យើងនឹងក៏ដើរកាត់ផ្ទះក៏ដើរកាត់ផ្ទះហើយគាត់មើលតែប្រេងឆានៅលើស្លាប់ព្រានឹងដើរទៅណាក៏មើលតែប្រេងឆារហូតដល់2ម៉ោងគាត់ត្រឡប់មកវិញរកបុរសដែលឆ្លាតអ្នកនោះបុរសដែលឆ្លាតអ្នកនោះសួរថាម៉េចអីផ្ទះខ្ញុំស្អាតទេហើយឯងឃើញផ្កានឹងអត់ឯងឃើញផ្កាមួយពណ៌ស្វាយនឹងអត់ផ្កានឹងខ្ញុំខំទិញណាខ្ញុំដេញថ្លៃគេមកអីចឹងទៅហើយបុរសជំទង់នោះក៏មានការអៀនខ្មាស់មែនទែនហើយក៏និយាយថាបុរសដែលវៃឆ្លាតអើយខ្ញុំសុំទោសដោយសារតែខ្ញុំអាឡៃតែមើលស្លាប់មើលខ្លាញ់នៅលើស្លាប់ព្រានឹងខ្ញុំភ្លេចបាត់មើលផ្ទះរបស់លោកអលីង
ឥឡូវអូអត់អីទេចឹងចឹងបើសិនជាឯងអត់ទាន់បានមើលទេឥឡូវឯងទៅមើលទៅពីព្រោះថាឯងនឹងមានពេលមើលមានតែ2លើកទេក្នុងជីវិតហើយបន្តមកខ្ញុំលេងឲ្យឯងមើលទៀតហើយចឹងបរោះរីគេថាអូលើកនេះគឺជាលើកចុងក្រោយហើយដែលបានទស្សនាទេសភាពនៅក្នុងវិមានដ៏ស្រស់ស្អាតរបស់ដាវីឆ្លាតនោះហើយគាត់ក៏ដើរទៅមូមើលក៏ដើរកម្មសុភាបណ្ដាមើលបណ្ដាកម្មសុភាបណ្ដាគាត់ត្រឡប់មកវិញទៅហេបថាអូយបរោះដាវីឆ្លាតទេរបស់របស់តែរបស់បរោះដល់វិញឆ្លាតណាស់ស្អាតខ្លាំងមែនតើខ្ញុំឃើញឯងការមួយពណ៌ស្វាយហ្នឹងមិនអីនិយាយហោហែងទៅបរោះដល់វិញឆ្លាតញាក់មើលនៅក្នុងសភារបស់គាត់ស្អាតតែអត់មានខ្លាញ់សោះអញ្ចឹងបរោះដល់វិញឆ្លាតនិយាយថាឯងចង់ដឹងថាអត់កំបាំងនៃក្តីសុខគឺជាអ្វីខ្ញុំមានតែពាក្យមួយម៉ាត់ប្រាប់ឯងទេដល់រាប់ណាដែលឯងកំពុងតែកយគុណទស្សនាទេសភាពផ្ទះរបស់ខ្ញុំកុំភ្លេចខ្លាញ់នៅក្នុងស្លាប់ព្រះរបស់ឯងផងរឿងនេះចង់ប្រាប់ឲ្យយើងដឹងអំពីខ្លាញ់នៅក្នុងស្លាប់ព្រាគឺជាកូនដៅគឺជាមហិច្ឆតាហើយក៏ជាភាពទំនួលខុសត្រូវរបស់យើងផងដែរហើយពិភពលោកនោះគឺដូចជាវិមានអញ្ចឹងនាងខ្ញុំពេលខ្លះគឺជាមនុស្សម្នាក់ដែលផ្ដោតទៅលើកូនដៅរបស់ខ្លួនមែនទែនខំប្រឹងធ្វើការទាំងថ្ងៃទាំងយប់ឲ្យតែមានការងារគឺធ្វើរហូតអត់ខ្វល់ទេថាការងារនោះឆ្ងាយឬចិត្តបណ្ណាក៏ដោយរហូតដល់ថ្ងៃមួយទើបនាងខ្ញុំគិតថានាងខ្ញុំភ្លេចបានភ្លេចកលែកទៅមើលគ្រួសាររបស់ខ្លួនភ្លេចមើលពិភពលោកជុំវិញខ្លួនភ្លេចឃើញមនុស្សដែលល្អល្អមានទឹកចិត្តមិត្តភក្តិល្អល្អដែលចាំជួយដែលសារតែខ្លួនឯងរមូលតែនៅកូនដៅរបស់ខ្លួនឯងពេកអញ្ចឹងរឿងនេះចង់ឲ្យអ្នកទាំងអស់គ្នា balance ខ្លួនឯងធ្វើឲ្យជីវិតមានស្ថិរភាពមានន័យថានៅពេលដែលលោកអ្នកខ្វាយខ្វល់ជាមួយនឹងកូនដៅនៃជីវិតរបស់លោកអ្នកភាពទទួលខុសត្រូវនៅក្នុងជីវិតរបស់លោកអ្នកហើយនោះកុំភ្លេចមនុស្សនៅជុំវិញខ្លួនកុំភ្លេចមើលពិភពលោកកុំភ្លេចចាស់ដើរតាមផ្លូវឲ្យឆ្លៀតបែបការមហិតតិចទៅថាការនៅលើលោកនេះក៏អូមានក្លិនមួយខ្លះអញ្ចឹងកុំភ្លេចឲ្យសោះហើយអ្នកខ្លះទៀតគឺគាត់ខ្វាយខ្វល់តែពីការដើរលេងទស្សនាពិភពលោកខាងក្រៅគាត់ខ្វាយខ្វល់តែពីការសប្បាយរីករាយជាមួយនឹងការកយគន់ទេសភាពសប្បាយរីករាយជាមួយនឹងការប្រឡូកជាការវិធីផ្សេងផ្សេងរហូតដល់ពេលខ្លះគាត់ខ្លិចកូនដៅរបស់គាត់ធ្វើអញ្ចឹងក៏អត់ល្អដែរអញ្ចឹងទៅចាំឲ្យអ្នកទាំងអស់គ្នាស្រឡាញ់ជីវិតខ្លួនឯងកូនដៅរបស់ខ្លួនហើយក៏កុំភ្លេចស្រឡាញ់ជាមួយនឹងរសជាតិនៃជីវិតផងជាចុងក្រោយចង់ប្រាប់ថារីករាយសួស្តីបាយបាយមួយ